កូនដែលមានអាយុ7ខែញ៉ាំផ្លែឈើពីមុខនេះរួចនឹងមានសុខភាពរឹងមាំខាងក្រោមនេះយើងនឹងបង្ហាញពីផ្លែឈើដែលអ្នកដែលអាចជួយកូនដែលមានអាយុ7ខែឲ្យមានសុខភាពល្អតើមានអ្វីខ្លះទៅ 1. កូនដែលមានអាយុ7ខែអ្នកម្ដាយអាចឲ្យកូនញ៉ាំផ្លែប៉ោមបានព្រោះក្នុងនោះមានផ្ទុកសារធាតុដែលជួយឲ្យកូនមានការចងចាំល្អថែមទាំងជួយបង្កើនប្រាជ្ញាកូនផងដែរជាពិសេសផ្លែប៉ោមនេះអាចជួយកូនមិនឲ្យជួបនឹងអាការៈខ្វះឈាមនោះទេដោយក្នុងនោះមានផ្ទុកសារធាតុដែកមិនត្រឹមតែប៉ុណ្ណោះផ្លែឈើមួយនេះក៏ជួយឆ្អឹងកូនឲ្យលូតលាស់បានល្អដែរព្រោះក្នុងនោះមានផ្ទុកកាល់ស្យូមជាងនេះទៅទៀតក្រពះកូនក៏រំលាយអាហារបានល្អដែរក្រោយពេលដែលញ៉ាំផ្លែប៉ោមរួច 2. ផ្លែស្រកានាគមានផ្ទុកសារធាតុដែលជួយឲ្យកូនមានសម្រស់ស្អាតជាពិសេសក្រោយពេលដែលកូនបរិភោគរួចកូននឹងមិនប្រឈមមុខនឹងអាការៈខ្វះឈាមឡើយជាងនេះទៅទៀតផ្លែឈើមួយនេះនឹងជួយបណ្ដេញជាតិពុលពីរាងកាយកូនផងដែរដូចនេះពេលដែលកូនបាន7ខែអ្នកម្ដាយអាចឲ្យគេញ៉ាំផ្លែឈើពីប្រភេទនេះបានដើម្បីបង្កើនប្រព័ន្ធការពាររាងកាយកូនបានកាន់តែរឹងមាំសូមអរគុណចំពោះការទស្សនារបស់លោកអ្នកពួកយើងខ្ញុំនឹងខិតខំរកអត្ថបទថ្មីៗបន្ថែមទៀតដើម្បីចែករំលែកនិងផ្ដល់ចំណេះដឹងជូនលោកស្រីនៅអ្វីដែលក្រុមពួកយើងបានដឹងនិងស្រាវជ្រាវកន្លងមកសូមអរគុណ